តណាតរយយកដឹកខ្នោះនេះទៅបាត់ស្វានសត្វស្វានញញូមមកស៊ីស្អីគេនេះដាក់បាយស៊ីមិនទៅរួចខើតិចដូចខើតិចតាមើលរហ័សហ្មងណាទីទៅនេះយើងសត្វវាលហានេះនេះរត់នេះយប់អើផ្នែកវាអញ្ចឹងដូចមើលផ្លែដូចស្ដៀងសិតស្វានមិញប្រមាណមិញចចស្វានស្វាទៅយំនិយាយគេចេញមកមើលនៅក្នុងព្រៃសង្រុខវ័នខេត្តឧត្តរមានជ័យញាតិញោមមើលជើងគេដាក់ឈើប្រហោងមួយនៅខ្ញុំដឹកគីក្នុងដេញក្នុងអូលឿនលឿនអូលន់ថាឡាគីមែនសត្វព្រៃមកទៅមកប្រាវក៏សត្វឈឹងអូបានកាត់ពូជមកមកឆ្កែឆ្កែយើងមកទេណាបានកាត់កាត់មកអាឆ្កែធម្មតាស្អាតទេណាទេអត់អត់ជីកឲ្យជ្រៅទៅនេះទៅកាយចេញភ្លុចអីពោះណាហ៎ពោះណាມັນចេញតាមទូទាស់ទេអូចេញចេញតាម YouTube ចេញតាម YouTube យប់ហើយញាតិញោមញាតិញោម
អូសត្វធុសស្វាយឆ្ងាយណាស់មិនលុំលុំឯណាយមន់បាត់មកពីដងអីសត្វស្វានឃើញខ្ញុំលើគឺយកហើយស្វាននៅក្នុងព្រៃសង់រុក្ខវ័នស្បៀងចចកដែរណាគឺបាត់ហាមឆក់ហាមបំពុលត្រីឥឡូវល្ងាចហើយមកទស្សនាស្នាក់ការមិនឯងស្នាក់ការញោមប្រហែលខែឲ្យអត់ទន់តណាមុននេះតាំងពីនេះតាំងពីខែប្រាំងរត់ខែវស្សាទីតំបូរស្អាតទៅអត់ទៅខំទឿនអាយុជាគូតដៅខែជីះឡានឡានមកឈប់ឲ្យថាថាន់បាយទៅតែនេះណាក្បឿងនេះក្បឿងដូចគ្នានោះបាទដូចអាគ្នាដូចក្បឿងនេះឯងនេះស្នាក់ការអូមកដល់កន្លែងស្ពានកំសត់ថាភាពគឺបានមកដល់ព្រៃសង់រុក្ខវ័នម្ដងទៀត
មានមកអីទេញញោមមកថតទេសភាពខែវសាថតសកម្មភាពព្រះអង្គគ្រូប៊ុនសលួតព្រះអង្គសាមណេរចុះព្រៃអីយ៉ាងញញោមបងអញញោមមិនឃើញពីសកម្មភាពព្រះអង្គតស៊ូការពារព្រៃហើយថតសัตว์កបុយមមាញ់នឹងគឺសត្វស្វានចុះលើថាកូននេនមកសង្ត្រើនៅបាត់តាអស់ចុះញោមនេះសល់ញោម2 3នាក់ញោមត្រាប់ញោមបានហូបអត់ហើយខ្ញុំផ្លែវាមកលុបម៉េចញោមលុបវាអត់ផ្លែទេព្រោះតែវាលូតឡើងបានប្រកាហើយប្រកាតាំងវិថ្មចេញតោហ្នឹងងាប់អូយនេះត្រប់ផ្កាមែននេះការតាំងពីថ្មតោឥឡូវទៅផ្លែទៀតអត់ស្អីផ្លែដល់ភ្ជុំហើយឯងដើមខ្ពស់ខ្ពស់ហ្នឹងនេះស្អីអត់មានអាចចាប់ទឹកទេហើយជឿនៅវិញទៅនេះញោមវានៅនៅវាអានេះផ្លែច្រើនមកនេះនេះកាហ្នឹង